ម៉ាមីមានឆ្ងល់ហេតុអីបានជាក្មេងសម្រាប់ដែលវះកាត់មួយចំនួនណាគឺគាត់មានបញ្ហាពោះវៀននិងពាក់ព័ន្ធជាមួយនឹងសុខភាពគាត់ទូទៅដោយសារតែពួកគាត់ហ្នឹងណាមាន microbiome ខុសពីក្មេងសម្រាប់ដោយធម្មជាតិព្រោះក្មេងសម្រាប់ដោយធម្មជាតិគឺគាត់ទទួលបានបាក់តេរីល្អៗពីម្ដាយរបស់គាត់តាមរយៈទ្វារមាសរបស់ម្ដាយ។ Microbiome ហ្នឹងគឺជាអីគេ?វាគឺជាមីក្រូជីវៈចម្រុះដែលប្រមូលផ្ដុំឡើងដោយពពួកបាក់តេរីផ្សិតនិងមេរោគផ្សេងផ្សេងទៀតដែលត្រូវបានរកឃើញនៅលើខ្លួនមនុស្សហើយនិងក្នុងខ្លួនមនុស្សយើង ជាពិសេសនៅក្នុងពោះវៀនស្បែកមាត់និងផ្លូវដង្ហើមប៉ុន្តែគេសិក្សាពីវាច្រើនបំផុតហ្នឹងគឺនៅក្នុងពោះវៀនហ្នឹងឯងដូច្នេះហើយគាត់ត្រូវការ Synbiotic ដើម្បីជួយទៅសម្រួលដល់ពោះវៀនរបស់គាត់ដែល Synbiotic ហ្នឹងគឺផ្សំឡើងដោយសារធាតុពីរគឺ probiotic ហើយនិង prebiotic បាក់តេរីល្អនិងចំណីរបស់បាក់តេរីដូច្នេះបើសិនជាអូនអូនដែលសម្រាប់ដោយវះកាត់ដែលគាត់មានបញ្ហាជាមួយនឹងពោះវៀនរបស់គាត់ម៉ាក់ម៉ាក់អាចពិចារណារកទឹកដោះគោណាដែលមានសារធាតុ Synbiotic នៅក្នុងហ្នឹងណាហើយបើសម្រាប់អឺអូនអាយុចាប់ពី6ខែឡើងគឺម៉ាក់អាចបន្ថែមអាហារដែលមាន probiotic ហើយនិង prebiotic នៅក្នុងហ្នឹង។ Probiotic មាននៅក្នុងយ៉ាអួគីមឈីឬក៏ជ្រក់ដែលយើងធ្វើដោយខ្លួនឯងណាដែលមិនប្រើសារធាតុគីមីឬក៏សារធាតុរក្សាទុកហើយ prebiotic មាននៅក្នុងផ្លែប៉ោមខ្ទឹមសខ្ទឹមបារាំងចេកស្រូវសាលីនិងអាហារមួយចំនួនធំទៀតបើសិនជាម៉ាក់ម៉ាក់ចង់ដឹងលម្អិតបន្ថែមណាចាំខ្ញុំចេញមកវីដេអូផ្សេងទៀត detail អំពី Synbiotic។